ចាបងប្អូនជំរាបសួរអឺមកទៀតហើយចាមកញ៉ាំមកជូតអឺស្ពៃនេះវាតមកទឹកអីវាមកឡើងមកប៉ុណ្ណឹងទៀតឥឡូវមកជូតវាមួយសាទៀតហើយបានមកទៅជ្រែងធំចាបាទចាំមើលយកវាទៅធ្វើជ្រក់ម្ដងពួកអីស្លមកជូរវាច្រើនដងហើយចាចាថ្ងៃនេះបានមកទៅជ្រែងអ៊ូងហ្មងចា ច្រូតដាវច្រូតទាំងអស់ចាំបងប្អូនចាថ្ងៃនេះថ្ងៃល្អបងប្អូនអើយចាឃើញ rosemary ខ្ញុំណាកពស់ហួលលបងផ្ទះហើយស្អាតផ្កា rosemary ស្អាតពណ៌ស្វាយស្អាតបងប្អូន rosemary គឺ rosemary នឹកឃើញអឺធ្វើអាំងសាគោញ៉ាំទៀតហើយ ចាចកូនញ៉ាំក៏បានចាហូលលបងបងប្អូនហូលលបងផ្ទះហើយស្ពៃកាត់បានមកកញ្ច្រែងធំហើយកលែកមកអំពៅហ្នឹងចាប់ដើមធំធំទៀតហើយចិត្តបានកាប់ចាអានេះកាប់ឆ្នាំមុនកាប់គៀបយកទឹកញ៉ាំបានឡើងប្រហែលកដងចា បានពូជមកពីផ្ទះពួកម៉ាក់ខ្ញុំហ្មងទៅអ៊ំក៏ដាំតាមគៀនលបងហ្នឹងទៅហើយឥឡូវចេញកូនមកទៀតហើយច្រើនមែនតានចាតែប៉ុណ្ណឹងវាដុះរហូតដែរផ្អែមល្អដាំខ្លួនឯងធម្មជាតិពេលគៀបមកហើយទៅញ៉ាំអត់អស់អ៊ំគាត់អឺកោយកធ្វើស្ករស្ករអំពៅចាស្ករអំពៅយកធ្វើម្ហូបបើញ៉ាំធម្មតាអានោះវារៀងរឹងតិចញ៉ាំខាំមកតែធំធំជាងធំធំណាចាចាដាក់អានេះបន្តិចអានោះបន្តិចអូក្រួយតែហ្នឹងហ៎ដងប្រហែលកង់ចូល2ម៉ែត្រអានេះកម្ពស់វាចូលអចូល2ម៉ែត្រនេះអំពៅនេះចាបងប្អូនដើមទ្របពុតអញងអីនោះខ្ពស់វែងបាយលៃចាចាបងប្អូនចាអរគុណច្រើនជួយ Subscribe Channel ខ្ញុំផងបងប្អូនអើយ Channel របស់បងនិចចាអរគុណច្រើនបងប្អូនចាបែបលក្ខណៈគ្រួសារគ្រួសារចាបងប្អូនចាអរគុណច្រើនសូមទៅធ្វើជក់ស្បៃសិនហើយ។